กสุ่มนมัสการถวายบังคมดอลพระตรานตระครพังให้กสุ่มเจริญสู่ดอลลูกครูนิครูลูกใหญ่ลูกตาขนมกราบตีนก็ได้มีจุนมีลูกทศศักดิ์ตรงรัฐวักไม้ยิ่งในขนมไทยนี้ชมกันนะชมก็มีจุ่มละดอกปีอ้อหันหนึ่งมีจุ่มเนื้อใบบังกอคลายจิตหม้อสำหรับอ้อยปุกไม้บองโพนบานตุสนาหันหนึ่งบานมือชีจุ่มหนักดังให้กระทรวงวิทยุนี้ชมการนาชมในใจเต้เลือดลูกควักฮัทกระทรวงปีโตสันดอปรอปรนี้ตกจีมุนสำหรับปีสำนักปกแม่บองโอนลูกครูครุบประอังคงได้ให้ในกระทรวงวิทยุนี้ปกแม่บองโอนหนึ่งบางเคยอำเภอกำจายนะปีบ้องแต่สร้างลาอำปีอังกอคลายจิตหม้อให้ปกแม่บองโอนหนึ่งชงเอาไล่หัดไอ้บ้านอังกอนาตะคลายจิตหม้อการให้อังกอคลายจิตหม้อนี้คือจีบ้านในตึกใดตีมินเชยហើយអង្គរខ្លាយចិត្តមនេះគឺជាអង្គរនិងគុំខ្មៅដែលនិងគុំមាន2ប្រភេទមាននិងគុំធ្ងន់និងនិងគុំស្រាលហើយនិងគុំខ្មៅហើយនិងគុំនេះបើយើងនិយាយទៅគឺរាប់ពាន់ឆ្នាំហើយបានខ្លាយអាចខ្លាយចិត្តមបានហើយពុកម៉ែបងប្អូនសូមមើលនៅក្នុងកាមេរ៉ាកុំថាខ្ញុំកណ្ដាលខ្ញុំចេះតែនិយាយអង្គរណាតែខ្លាយចិត្តមនេះដូចមើលនៅក្នុងមេដៃរបស់ខ្ញុំកណ្ដាលនេះគឺជាសាច់អង្គរតែម្ដងហើយសាច់អង្គរចេញនេះគឺជាសាច់អង្គរមួយគ្រាប់មួយគ្រាប់ដែរនៅលើនឹងហើយពុកម៉ែបងប្អូននឹងដឹងហើយអំពីពលមានតែគេតែងផ្សាយអង្គរខ្លាយជាថ្មនេះគឺជាអង្គរខ្លាយជាថ្មហើយអង្គរខ្លាយជាថ្មនេះរកបានដោយកម្រដោយអង្គរមិនមែនធំទេតូចតូចទេនេះក្រាប់ពីលើគ្នានេះគឺជាសាច់អង្គរតូចតូចទេប៉ុន្តែដូចថាក្តុំនៅលើគ្នាទៅឲ្យរឹងខ្លាយទៅជាថ្មបាននេះពីដែរសាច់ដែលខ្ញុំកណ្ដាលកាត់ឆ្លាក់ប្រពន្ធរូបចាំមើលលៀបប្រេងឲ្យពុកម៉ែបងអូនបានឃើញដូចនេះគឺយើងឃើញសាច់សសបែបនេះគឺជាសាច់អង្គរដែលយើងកាត់ទៅតឹងយើងកាត់ទៅតឹងកាត់ទៅតឹងអង្គរហើយសំលើឲ្យជុំនៅវីដេអូឲ្យពុកម៉ែបងបានឃើញហើយជំនឿបែបអង្គរនិងគុំខ្លាញ់ជាថ្មនេះយើងដឹងហើយស្រូវនិងគុំព្រះម៉ែនិងគុំគឺស្រូវដែលមានរាធិបមិនមែនយេថាស្រូវដែលមានរាធិបនិងភាពឯងគេថាស្រូវម្យ៉ាងដែរបុរាណតែងតែយកទៅគុំនៅមុនអាគុំគេថាផ្សេងផ្សេងដើម្បីសម្រាប់សេពហូបបាយគុំសាច់គុំឆ្អឹងគុំស្បែកសរសៃផ្សេងផ្សេងពុកម៉ែបងប្អូនហើយអង្គរខ្លាញ់ជាថ្មនេះគឺជាអង្គរដ៏ពិសេសម្យ៉ាងហើយដែលមានអាយុកាលយូរបំផុតទើបអាចខ្លាញ់ជាថ្មបានហើយបើយើងនិយាយរឿងបែបជំនឿវិញគឺយើងមិនអាចកាត់ថ្លៃបាននោះទេយើងរស់នៅដល់សារតែរស់នៅបានក៏ដល់សារតែប្រមាឬក៏បាយយើងរត់ទៅដល់សារត្រូវបាយអង្គរហ្នឹងឯងហើយហើយឡាយទៀតអង្គរហ្នឹងគឺជាអង្គរនិងគុំខ្មៅនិងគុំស្រូវនិងគុំអញ្ចឹងគឺមានរាធានុភាពអំណាចដែលយើងមិនអាចកាត់ថ្លៃបាននោះទេហើយនៅក្នុងថ្ងៃនេះគឺខ្ញុំកាលណាខ្ញុំក៏បានសាងនៅព្រះអង្គបានពីព្រះអង្គផងដែរគឺយើងសាងចេញជាយើងសាងចេញជាព្រះអង្គនៅសាច់អង្គរបងប្អូននេះសាច់អង្គរមកក្រោតគេដល់ដៃអញ្ចឹងបើយើងនិយាយរឿងបែបជំនឿគឺខ្លាំងយើងអាចប្រើបែបណាក៏បានយើងអាចគោរពបែបណាក៏បានជំនឿបែបណាក៏បានដែរមិនខុសមិនប្រកាន់ច្រើនទេណាសូមទៅប្រកាយខាងអីស្អីក៏បានដែរហ្នឹងហើយហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះហើយកណ្ដាលថានេះគឺកណ្ដាលជាការចែករំលែកដល់ពុកម៉ែបងប្អូនឲ្យបានទស្សនាទាំងអស់គ្នាហើយនឹងបានឃើញនឹងបានស្គាល់អំពីអង្គរខ្លាំងជាថ្មសូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះសូមជម្រាបលា